ចាសសូមគោរពនឹងជម្រាបសួរលោកតាលោកយាយអ៊ំបងប្អូនពូមីនេះដើមក្រូចនេះខ្ញុំមកបងប្អូនចា៎ហើយបើសិនជាអ៊ំពូមីបងប្អូនណាមានវិធីល្អៗសម្រាប់ថែរក្សាដើមក្រូចសੌចចា៎គំ pleks ចែកចាយឲ្យនាងខ្ញុំបានដឹងបានយល់ផងចា៎អរគុណ ព្រោះថាការថែរ៉សាអាចនឹងមានវិធីនិងក្បួនផ្សេងៗគ្នាខុសៗគ្នាអ៊ីចឹងណាបងប្អូនចាអញ្ចឹងអ្នកខ្ញុំសូមមកចាយចាយពីខាងអ្នកខ្ញុំម្ដងចាដើមក្រូចសើចអ្នកខ្ញុំនេះអ៊ូច្រានឆ្នាំដែរហើយបងប្អូនហើយជារៀងរាល់ឆ្នាំគឺអ្នកខ្ញុំតែងតែថែរ៉សាបែបនេះណាហើយវាលូតលាស់លូតលូតលាស់អ៊ីចឹងចង់ជាប់មាត់នេះចាលូតលាស់បានល្អគួរសោមដែរតាមក្បួនអ្នកខ្ញុំនឹង ចាសក្បួនរបៀបថែរក្សារបស់នាងខ្ញុំហ្នឹងគឺថាតិចទៀតហ្នឹងគឺបេះស្លឹកចាវឡើងអស់ឡើងដង្កល់តែម្ដងចាសបងប្អូនទាំងអស់គ្នាឥឡូវយើងមកមើលត្រួយត្រួយសិននេះចាប់ដើមចាញ់ត្រួយហើយ ពូអីនៅនេះខែ4ចាបកកដាខែ4អញ្ចឹងមេចាប់ដើមល្អបណ្ដើបណ្ដើឲ្យបងប្អូនចារដូវស្លឹកឈើលាស់ហ្នឹងណាចាតិចទៀតនឹងគឺថាចូលខែរដូវកដៅហ្នឹងអញ្ចឹងចាប់ពីខែហ្នឹងតទៅគឺចាប់ដើមលាស់ល្អចេញត្រួយចេញអីអញ្ចឹងណាក្រោយពីរយៈពេលខែតាជាក់បានកន្លងផុតទៅ តាមគ្រូចសោចញៀងខ្ញុំគឺថាចាញ់ត្រួយមកគ្រប់ចុងចុងមែកតែម្ដងបងប្អូនហើយនេះស្លឹកក៏ល្អល្អដែរស្លឹកខ្លះល្អស្លឹកខ្លះក៏អត់សូវល្អចឹងដែរបងប្អូនអឺហេតុអីចាព្រោះថាវាមានចៃវាបងប្អូនចាតិចទៀតញៀងខ្ញុំនៅបង្ហាញថត់ឲ្យចិត្តបង្ហាញស្រួលឲ្យបងប្អូនមើលសង្ឃឹមថាបងប្អូនឃើញព្រោះអាចៃហ្នឹងវាទូចទូចទេហើយវាហៀងលឿនលឿនខ្មៅបន្តិចចឹងណាបងប្អូននេះនៅជួនកាលទៅវានៅគ្របស្លឹកអូមានស្មោចហើយស្មោចហ្នឹង អឺវាឡើងមកស៊ីអាចៃនឹងណាបងប្អូនឥឡូវនេះខ្ញុំកំពុងតែមើលគ្រប슬កចាដើម្បីបង្ហាញជូនបងប្អូននេះនេះបងប្អូននេះចៃនៅខាងក្រុម슬កចាជាទូទៅវានៅខាងក្រុម슬កនឹងឲ្យក៏វានៅធៀងដែរចាធៀងមកកងមកកងរបស់គ្រួសសោយនឹងក៏វាមានដែរនឹងខ្ញុំមិនដឹងថានៅប្រទេសផ្សេងផ្សេងមានបងប្អូនជឿដែរមានដើមគ្រួសសោយចា មានអាចៃនឹងដូចខាងនេះខ្ញុំអត់ចាម្ដងគ្រួសនេះខ្ញុំគឺថាមានរាល់ឆ្នាំបងប្អូននេះអូយគួរឲ្យញឺតហើយអឺមែនដល់ញឺតអីវិញរឿងខ្ពើម្ល៉េះហ្នឹងបងប្អូនចាញិចទៅវាអញ្ចឹងហ่าហើយបន្ទាប់មកនេះខ្ញុំតលៀងដៃហៃហើយនិយាយពីថារាល់ឆ្នាំបងប្អូនគឺតែងតែកើតមានអាចៃហ្នឹងណា ចា៎ហើយឥឡូវហ្នឹងគឺនាងខ្ញុំចាប់បដើមបេះស្លឹកវាបដាបដាហើយបន្តិចទៀតនាងខ្ញុំនឹងប្រាប់បងប្អូនតាមក្លិកក្លែក្នុងឃ្លីបមួយនេះថានាងខ្ញុំធ្វើយ៉ាងម៉េចដើម្បីកំចាត់អាចៃហ្នឹងអញ្ចឹងណាបងប្អូនចា៎ឥឡូវនេះនាងខ្ញុំចាប់បដើមបេះឲ្យឲ្យអស់ស្លឹកចា៎ហើយក៏កាត់មែកវាខ្លះខ្លះដែរឲ្យដើមក្រូចសើចនាងខ្ញុំនេះមានម្ដងចា៎ មានម្ដងមានតកៅធ្លាប់មានតកៅបងប្អូនតកៅឃ្យូទូអត់អត់មែនតែនចាឡើងកញុំកញុំនៅស្លឹកវារៀងលំមុខតិចតិចចឹងចាតែម្ដងគុតរាប់ឆ្នាំហើយមានតកៅតែម្ដងគុតហើយឆ្នាំនេះអត់មានតកៅទេបងប្អូនចាតែចេញអាចៃនឹងអាភាកច្រើនគឺរាល់ឆ្នាំគឺតែងតែចេញអាចៃនឹងឯង តែនៅទៅថែរសារអញ្ចឹងបងប្អូនអើយມັນហិនទ្វិសបរហាទេព្រោះអីស្រឡាញ់ណាស់និយាយទៅឲ្យទៅថារកជាតិឬមួយក៏ជាអវ័យມັນថារបស់ស្អីក៏ដោយថាជារបស់ខ្មែររបស់អីសុកយើងអញ្ចឹងអូយចូលចិត្តចាស្រឡាញ់ថែទាំថែរសារណាខ្លាចបាត់បង់ចា ហើយដើមខួយសោចនេះដែរគឺបណ្ដោះតាំងពីក្របតែម្ដងបងប្អូនបណ្ដោះចាញ់ពីក្របខួយសោចនឹងតែម្ដងណាហើយជាពូជខួយសោចខ្មែរយើងតែម្ដងបងប្អូនចាចឹងហើយបាននេះនាងខ្ញុំធ្វើមួយមួយបេះស្លឹកមួយមួយប្រយ័ត្នមែនតើព្រោះអីគឺថាបាឡាហ្នឹងអូយបាឡាសាហាវណាស់បងប្អូនដើមខួយសោចពូជខ្មែរយើងណាបាឡាខ្លាំងហ្មងហើយអត់ដូចដើមខួយសោចបាទ ប្រទេសផ្សេងផ្សេងទេដូចជាប៉ែអឺរ៉ុបដូចជាមានដែរបងប្អូនក៏ប៉ុន្តែអត់មានអឺស្អីគេបាឡានឹងទេចាបាឡាគេសឹងថាអត់មាននេះកប៉ោកទូចទូចទេតែបើថាបោះខ្មែរបោះអាស៊ីយើងវិញអូយមិនអាចនិយាយបាឡាខ្លាចហ្មងគាត់ឃើញបាឡាដើមក្រូចសោចនឹងខ្ញុំនេះដូចជាចូល6ឆ្នាំហើយបងប្អូនចាជាង6ឆ្នាំហើយ ចាបានប៉ុណ្ណឹងឯងនៅដើមនៅអឺទូចឡើយឯងមិនទាន់ធំអីណាស់ណាទេគ្រាន់តែថាមានបដូលគេមួយនោះគេដុះទៅឆ្កយទៅលឺឆ្កយទៅឯងចឹងទៅចាហើយពាក់កណ្ដាលទៀតអត់មានម្លេះអត់មានអីទេដូចមិញមិនដឹងទេចាហើយអាមេនេះនៅខាងក្រមក្រមនេះរៀងគួរសមដែរឥឡូវនេះខ្ញុំចាប់ដើមកាត់ ແມກແມກណាដែលអត់មានត្រួយហ្នឹងបងប្អូនចាបានគេថាແມກអត់បានកាអញ្ចឹងណាអញ្ចឹងយើងតែយេវាខ្លះទៅទុកក៏មិនបាច់ទុកឲ្យវានៅពេញចពងអីពីអញ្ចឹងណាបងប្អូនចាថតក្នុងហ្នឹងរៀងឃើញទូចបងប្អូនប៉ុន្តែនៅខាងក្រៅដើមវាគុលចាគុលវាហ្នឹងប្រហែលប៉ិនແມ й ជើងដែរចា hay ຢູ່ឆ្នាំដែរហើយຈឹង6ឆ្នាំអីហើយហើយអត់ដែរមានឃើញផ្លែឃើញអីទេបងប្អូនអើយសំបីតផ្កាឯក៏អត់ឃើញដែរគឺថាមិនដឹងថាយ៉ាងម៉េចអឺនេះខ្ញុំមិនដឹងថាដើមក្រួយស ாய் នោះវាមានញីមានឈ្មោលអីឬមួយក៏វាយ៉ាងម៉េចហីបងប្អូនចា មួយថ្ងៃមួយថ្ងៃមួយឆ្នាំមួយឆ្នាំរងចាំថាខៃលោវាចាញ់ផ្កាចាញ់ផ្លែអីអញ្ចឹងណាអួយមិនដឹងជិះសុខចិត្តយ៉ាងម៉េចទេបើសិនជាថ្ងៃណាមួយដើមក្រូចសើចើនាងខ្ញុំមានផ្លែអីអានឹងជប់เลี้ยงកាត់បដើមើបដើឲ្យប្រយ័ត្នបដើអួយអត់បានទេគ្រាន់តែហៀងតអឺនេះបន្តិចប៉ះបន្តិចនឹងគឺថាឈុតដៃយើងសាហាវហ្មងជាមួយปลาក្រូចនឹងខ្លាំងណាស់ តាមមានដើមគ្រូច ساوي មកដើមគ្រាន់អួតគេដែរចាហើយបើតាមចិត្តនោះប្រហែលជាចង់ទៅទិញដើមគ្រូចឆ្មាមួយទៀតបងប្អូនចាគ្រូចឆ្មាពូជខៀវណាតែអត់ចង់បានពូជលើនេះទេខ្លាចអត់សូវល្អអីអញ្ចឹងចង់ទៅថាយកមកពីស្រុកខ្មែរយើងទៀតបានស្រឡាញ់ពេញចិត្តស្ដូកហ្មងហ្នឹងវេធនធនកាត់ទី1ខ្លាចបាឡាផងទី2ហ្នឹងក៏ខ្លាចម៉ាក់ ក oh, bon, bon, oh, ូនត្រួយហ្នឹងបងប្អូនចាត្រួយនៅទូចទូចឲ្យស្រួយខ្ចីណាគ្រាន់តែប៉ះបន្តិចហ្នឹងធ្លាក់អាត្រួយហ្នឹងមកបាត់អូយស្តាយចឹងទៅនិយាយពីថាខំធនមិនទេក្រ ாய் ពីកាត់បានខ្លះខ្លះមែកដែលអត់បានការហ្នឹងហីចាបងប្អូនក៏នាងខ្ញុំចាប់ដាក់បោចបន្តទៀតឲ្យចាបើមែកនេះវិញវាຕឹមចាប់ដាក់លួសខ្ចីចាបានមួយមែកខ្ចីទូចដែរហើយអឺ ចាំផ្ដាំបោចទៀតហើយនិយាយទៅបោចតបតែអស់តែម្ដងរាល់ឆ្នាំគឺនាងខ្ញុំធ្វើអញ្ចឹងបងប្អូនចាតែតែធ្វើអញ្ចឹងហើយបន្ទាប់មកគឺវាចាប់ផ្ដើមលាស់មកវិញទៀតហើយនិយាយទៅអត់អត់ភ័យអត់ស្ដាយអីទេព្រោះដឹងថាវាលាស់មកវិញថ្មីល្អអញ្ចឹងណាបងប្អូនចាបើបើហាចិត្តបងប្អូនខ្លាចគឺគាត់អត់ដែលធ្វើវិធីនេះទេនិយាយថាគាត់ស្ដាយស្លឹកឬមួយក៏អីយ៉ាងហ្មត់ឯនឹងនាងខ្ញុំមិនដឹងទេណាតែបើនាងខ្ញុំគឺថាបោចត្ងោលត្ងោលអញ្ចឹងរាល់រាល់ឆ្នាំបងប្អូន បងតោកមកគាត់ថាគឺលាស់ធួយធួយនឹងចង់ឲ្យហើយក៏ចាប់ដាក់បែកម៉ែកបន្តបន្តទៀតដែរអញ្ចឹងណាបងប្អូនចាអញ្ចឹងនាងខ្ញុំអត់ស្តាយសណោះអីទេព្រោះដឹងថាវានឹងដុះមកវិញជាថ្មីអញ្ចឹងណានាងខ្ញុំកាត់នឹងបេះស្លឹករួយរលហើយបងប្អូនឥឡូវនេះនាងខ្ញុំមកបង្ហាញពីការដែលនាងខ្ញុំធ្វើបែបម៉េចដើម្បីកំចាត់អាចៃនឹងអញ្ចឹងណាបងប្អូនចានេះគឺទឹកខ្មេះធម្មតាចាមានសライម្ដុំមក ហើយនឹងជាមួយនឹងទឹកខ្មេះហ្នឹងបងប្អូនដាក់នៅស្រលៃហ្នឹងទៅឲ្យជូរតិចទៅចាហើយបន្ទាប់មកគឺយើងខ្ញុំយកមកញីបងប្អូនចាយកមកដូចថាជូតវាជូតផងញិចវាផងចាជូតហ្នឹងយើងឆ្លៀបញិចវាឲ្យឲ្យងាប់នៅនឹងអឺអាស្រលៃរបស់យើងអញ្ចឹងណាបងប្អូនចាឥឡូវនេះខ្ញុំកំពុងតែរមើលថាតើធៀងណាដែលមានអាចៃហ្នឹងចាឥឡូវនឹងឃើញហើយបងប្អូននេះ ច្បាស់ហើយអត់អត់សូវច្បាស់ប្រមាណនៃពោវិតនៅទូជទូជនេះបងប្អូនចាគឺវាប៉ុណ្ណឹងឯងអាចៃនឹងណាតែឥឡូវនេះខ្ញុំចាប់ដៅមយកស្លីមកហើយញីវាតែម្ដងបងប្អូនញីញិចវាឲ្យងាប់ទៅនឹងស្លីរបស់យើងចឹងណាហើយវិធីបែបធម្មជាតិនេះកំចាត់បានដូចថាម៉ារយៈដែរបងប្អូនចាមិនមែនម៉ារយៈໄຂម៉ារយៈធំណាយអញ្ចឹងណា អឺមានប្រសិទ្ធភាពប្រហែលខែដែរនឹងខ្ញុំនឹងបម្លែងដូចថាចាប់អារម្មណ៍ប្រហែលខែប៉ុន្តែដូចរឿងគ្រាន់បើដែរបងប្អូនចាមានរយៈពេលរៀងវែងដែរអញ្ចឹងណាបានតែចៃនឹងវាមកទៀតអីអញ្ចឹងទៅជួនកាលក៏វាអត់មកទៀតដែរចាព្រោះថាការធ្វើបែបនេះតាមបែបធម្មជាតិអញ្ចឹងគឺវាល្អមួយយ៉ាងដែរបងប្អូនហើយវាអត់មានប៉ះពាល់អីទៅដល់ស្លឹកត្រួយដែលដុះមកថ្មីថ្មីណា ចាយើងចង់បេះទៅ slot បេះអីហិចឹងណាព្រោះបើសិនជានឹងខ្ញុំប្រើថ្នាំចាប្រើថ្នាំទៅវាមានជាតិគីមីគីអីអូខេដូចថាវាកំចាត់បានល្អអីចឹងណាក៏ប៉ុន្តែខ្លាចត្រង់ថាពេលខ្លះនឹងខ្ញុំច្រឡំទៅបេះទៅអីហើយអត់ទាន់អស់ជាតិថ្នាំអីចឹងណាបងប្អូនចាបេះស្លឹកយកមកញ៉ាំយកមក slot ធ្វើមកហូបអីចឹងហើយយើងភ្លេចថាថ្ងៃណាយើង បានឆ្នាំបាញ់អីខឹងលូវវាអត់តនអស់ចិត្តឆ្នាំអីអញ្ចឹងទៅវាប៉ះពាល់ដល់សុខភាពយើងវាអាចមានការពុលការអីទៀតចាពេលខ្លះអញ្ចឹងណាអញ្ចឹងត្រូវការមានការប្រុងប្រយ័ត្នមែនតើបងប្អូនចានេះខ្ញុំចូលចិត្តនិយាយទៅអឺបើយើងអាចធ្វើការពីតាមធម្មជាតិបានក៏យើងក៏យើងធ្វើទៅបងប្អូនចាវាជាការល្អមួយយ៉ាងហើយតាមវិធីនេះគឺអត់មានបំភាយទេបងប្អូនមានតែសライម្ដងហើយនឹង ទឹកខ្មេះនឹងឯងចាទឹកខ្មេះទឹកខ្មេះធ្វើម្ហូបធ្វើអីនឹងហបងប្អូនចាឲ្យអស់លុយតិចទៀតទឹកខ្មេះធូរថ្លៃទេនៅស្រុកនេះនៅប្រទេសបារាំងនេះហទឹកខ្មេះថោកនឹងបើសិនជាយើងទៅទិញធ្នំដែលកំចាត់ដែលអឺម៉ាញ់ណាបងប្អូនអូយមួយដបមួយដបជាង10អឺរ៉ូ7 20អឺរ៉ូអីមួយកំប៉ុងកន្លះលីត្រអីហ្នឹងចា 75មីលីលីត្រអីហ្នឹងចា750មីលីលីត្រចាអញ្ចឹងគឺវាថ្លៃដែរហើយបាញ់ប្រហែលឈិតហ្នឹងមួយមួយម្ដងហ្នឹងគឺអស់ហើយចាអញ្ចឹងយើងឲ្យអត់ដឹងថាវាខូចសុខភាពយើងទៀតយើងអាចទៅច្រឡំបេះជាប់ញ៉ាំអីអញ្ចឹងដូចនេះខ្ញុំនិយាយការលើហ្នឹងអញ្ចឹងណាចាហើយបើធ្វើតាមវិធីនេះគឺល្អម្យ៉ាងដែរតែបើសិនជាបងប្អូនមានវិធីអីផ្សេងដែលល្អបែបធម្មជាតិធម្មជាតិអញ្ចឹងណា កំពចាត់វាតាមធម្មជាតិចឹងចាកំ pleict ចៃរំលែកជាមួយនឹងខ្ញុំទាំងអស់គ្នានឹងខ្ញុំរមើលអាចៃនឹងតរតសពធៀងបងប្អូនព្រោះអីពេលខ្លះវានៅខាងក្រូមនៅគៀនអីចឹងណានៅថ្នាំងថ្នាំងអីចឹងទៅហើយនេះគឺស្លឹកដែលនឹងខ្ញុំរ يك ូពីបានតែប៉ុណ្ណឹងឯងស្លឹកដែលល្អអត់ខចោះចាបានប៉ុណ្ណឹងដើម្បីថែរក្សាទុកនៅក្នុងទូតកបងប្អូនចាហើយ ពេលដែលយកទៅទុកក្នុងទូកោហ្នឹងគឺมันបាច់លាងទឹកទេណាបងប្អូនចាជាវិធីល្អមួយយ៉ាងដែរបើមិនជិយើងលាងទឹកទៅយើងយកទៅទុកកោវាអាចមាននៅសល់ជាតិទឹកសំឡើមជាប់ស្លឹកអញ្ចឹងដល់ពេលយើងដាក់ខ្លែងកោទៅវាអត់សូវល្អទេចាំពេលយើងយកចិញមកធ្វើម្ហូបធ្វើអីចាំយើងលាងទៅចាចាអញ្ចឹងអរគុណច្រើនបងប្អូនកុំភ្លេច follow page like share ឲ្យគ្នាម្នាក់មួយផងអរគុណសុខសុភមង្គលទាំងអស់គ្នា